ចំណែកនេះគឺជាទស្សនវិជ្ជាចម្លាក់ដែលស្ថិតនៅក្នុងវត្តដែលមានព្រះពុទ្ធទាំង4ព្រះអង្គនិងព្រះបរមពោធិសត្វមួយអង្គគឺមានព្រះពុទ្ធកកុសន្ធៈកោណាគមនៈកស្សបៈព្រះសមណគោតមហើយនៅកណ្ដាលហ្នឹងគឺព្រះសិអាមេត្រីតែទៅមុខទៅព្រះអង្គទ្រង់ទៀងតែនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងកាលជាអនាគតទៅខាងមុខហ្នឹងហើយអញ្ចឹងគឺមើលទស្សនវិជ្ជាហ្នឹងទៅគឺអាចឃើញទម្រង់នៃព្រះពុទ្ធទាំង5ព្រះអង្គនឹងដែលមានព្រះពុទ្ធជាអតីតបច្ចុប្បន្ននិងអនាគតអញ្ចឹងនេះគឺជាទស្សនវិជ្ជានៅក្នុងសាលាហើយយើងហៅថាឧបធានសាលាអញ្ចឹងក្នុងឧបធានសាលានេះគឺតម្កល់នៅព្រះពុទ្ធបដិមាច្រើនព្រះអង្គបាទព្រះពុទ្ធបដិមាទាំងច្រើនព្រះអង្គហើយជារចនាបថខ្មែរសុទ្ធសាធហ្នឹងហើយមើលទាំងទម្រង់ប្រភពព្រះពុទ្ធទៅគឺដឹងហើយនេះដឹងទាំងព្រះមូសេណាក៏បែបរចនាបថខ្មែរដែរនៅក្នុងឧបធានសាលាដល់ចំណេះមួយនេះអញ្ចឹងញាតិញោមអាចមានសិទ្ធិជ្រះថ្លាអញ្ជើញមកចូលរួមកសាងទាំងអស់គ្នាបាទហ្នឹងគឺវត្តភ្នំធម្មតអដែលស្ថិតនៅស្រុកសំរោងទងខេត្តកំពង់ស្ពឺបាទទស្សនវិជ្ជានៅក្នុងឧបធានសាលាហ្នឹងគឺមានរូបចម្លាក់ជាច្រើនតកតងសម័យកាលព្រះពុទ្ធព្រះបរមពុរិស័ទពីសម័យកាលវេស្សន្តរនិងព្រះបាទវេស្សន្តរបរមពុរិស័ទហ្នឹងគឺមានរូបច្រើនជាពុទ្ធប្រវត្តិហ្នឹងនៅលើហ្នឹងច្រើនណាស់នឹងច្រើនមែនតើនៅក្នុងឧបធានសាលាហ្នឹងគឺកសាងគូសគំនូហើយគំនូនេះគឺគំនូយើងអាចចាត់ទុកថាជាគំនូបុរាណហើយបាទព្រោះអាយុកាល100ឆ្នាំហើយណានឹងអាយុកាលយូរមិនតែជាគំនូធម្មតាទេយើងអាចមើលទៅសាលាទៅក៏យើងដឹងដែរមានសភាពទ្រុឌទ្រោមចាស់ទៅហើយប៉ុន្តែការរៀបចំខាងក្នុងឧបធានសាលាហ្នឹងគឺល្អស្អាតហ្នឹងហើយល្អស្អាតមែនតើណានឹងមានរបៀបរៀបរយស្អាតគួរជាទីជ្រះថ្លាសម្រាប់ពុទ្ធបរិស័ទអ្នកដែលចូលសាលាបុណ្យនេះហើយក៏រមែងមានចិត្តរីករាយជ្រះថ្លានឹងឯងហ្នឹងហើយព្រះពុទ្ធរូបគ្រប់អង្គទាំងអស់សុទ្ធតែស្អាតនឹងដូចជារូបនៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ណាប្រោះសត្វអីជាដើមហ្នឹងនឹងរូបនៃព្រះពុទ្ធ5ព្រះអង្គអីហ្នឹងគឺមាននៅក្នុងទាំងអស់ទាំងទេវតាទាំងប្រវត្តិតបោះឥសីនិងប្រវត្តិនៃព្រះនឹងឯវេស្សន្តរនឹងឯបានបរិច្ចាគនៅបុត្រជាទានឲ្យទៅព្រាហ្មណ៍ជូជកនឹងឯងហើយច្រូចនៅទឹកហើយទឹកយ៉ាងកាញ់ហ្នឹងគឺកើតសម័យនោះឯងនេះសម័យពេលដែលយើងត្រូវការច្រូចទឹកណាច្រូចទឹកធ្វើបុណ្យហើយច្រើនតែច្រូចទឹកហ្នឹងគឺយកទំនៀមតាមព្រះវេស្សន្តរនឹងឯងដែលព្រះអង្គបានធ្វើទានសម្រាប់ហើយក៏ច្រូចទឹកទៅលើដីយកដីនឹងជាកសិនសាក់សីនៅពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងទៅក៏ផែនដីក្រុមកើញាប់ញ័រហ្នឹងហើយបញ្ជាក់ថាជាសាក់សីពិតប្រាកដណាស់រតនបល្ល័ង្កព្រះអង្គហ្នឹងគឺពិតណាស់កើតអំពីបុណ្យអំពីទានបារមីដែលព្រះអង្គបានធ្វើពីសម័យកាលគ្រប់ជាតិអសង្ខ័យជាតិមកហើយហ្នឹងហើយចឹងក្នុងឧបធានសាលាហ្នឹងគឺមានទស្សនវិជ្ជារៀបរាប់សម័យកាលច្រើនទាំងនឹងសម័យកាលអតីតរហូតដល់បច្ចុប្បន្នហើយនឹងបរិនិព្វានទៅអីចឹងទៅពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងមុននឹងត្រាស់ដឹងនេះក៏បានធ្វើនៅទុក្ករកិរិយាអីហ្នឹងណានេះឃើញទេរចនាបថខ្មែរយើងធ្វើនៅទុក្ករកិរិយាស្គមស្គាំងរហូតប្រអិនហ្នឹងមកដេញប៉ិនឲ្យទៅតឹងពេកធូរពេកមិនកើតទេតតែល្មមมันអាចត្រាស់ដឹងធម៌អញ្ចឹងទៅក៏ហ្នឹងហើយព្រះអង្គទ្រង់បានមានការយាងទៅបណ្ឌបាតវិញទៅបានសោយ៉ាងហានទៅក៏មានកម្លាំងបកាយរហូតបានទៅមុខទៅទ្រង់បានត្រាស់ដឹងនៅក្រោមដើមពោធិព្រឹក្សនឹងឯងហើយនេះមានប្រកេនស្បូវភ្លៀងនេះណាព្រាហ្មណ៍ហ្នឹងគាត់ប្រកេនស្បូវភ្លៀង
ដើម្បីព្រះអង្គទទួលទៅក៏คล้ายទៅជាបល្ល័ង្ករតនបល្ល័ង្កណាហ្នឹងហើយនោះកន្លែងនោះគឺនាងសុជាតាថ្វាយមធុបាយៈបាទហើយអីជាដើមហ្នឹងហើយព្រំអីមហាព្រំយាងមកហើយរលែងអាសនៈបន្តទៅគឺនៅក្រោមដើមពោនេះក្រោមដើមពោហ្នឹងគឺសំដៅព្រះពុទ្ធរូបព្រះអង្គទ្រង់ត្រាស់ដឹងនេះឯងដែលយើងតែងគោរពបដិបត្តិរៀងរាល់ថ្ងៃសិលឬកម្មវិធីបុណ្យឧបធានសាលាហ្នឹងអញ្ចឹងអ្នកដែលអញ្ជើញមកវត្តប្រគេនចង្ហាន់ដល់លោកដូចប្រគេនពេលដែលព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងអញ្ចឹងសប្បាយចិត្តធ្វើបុណ្យឲ្យច្រើនទៅដើម្បីជាតិមុតយើងកើតមកជាតិខាងមុខណាយើងកើតមកយើងមានទ្រព្យសម្បត្តិមានបនិស្ស័យល្អត្រាស់ដឹងធម៌រហូតបានអមតៈស្ថានពលគឺព្រះនិព្វានឯហ្នឹងឯងអញ្ចឹងការរៀបរាប់មានប្រមាណប៉ុណ្ណឹងនេះតកតងនៅក្នុងឧបធានសាលាដែលស្ថិតនៅក្នុងវត្តភ្នំធម្មតអយើងនេះឯងនេះគឺជាទស្សនវិជ្ជាខាងក្រោមវត្តរួមផ្សំជាមួយនឹងបរិវេណជុំវិញវត្តនឹងទាំងមានសាលាបុណ្យកន្លែងទីសេនាសនៈអ្នកបម្រើវត្តចង្ក្រានបាយកន្លែងលោកយាយថែរក្សាវត្តអីជាដើមលោកតាថែរក្សាវត្តអារាមអីហ្នឹងគឺមានទាំងអស់ហើយនេះគឺជាកន្លែងកុដិដែលកំពុងតែសាងសង់ចឹងមិនទាន់ហើយទេចឹងញាតិញោមដែលទស្សនានៅក្នុងវីដេអូទាំងអស់ហ្នឹងគឺកាលណាបើបានឃើញហើយអញ្ជើញមកវត្តចូលរួមការកសាងទាំងអស់គ្នាទៅបាទដើម្បីជាប្រយោជន៍បុណ្យហ្នឹងហើយវត្តដែលអាចចម្រើនទៅមុខបានហ្នឹងគឺសិតតែជាចំណែកហើយនេះគឺជាទស្សនវិជ្ជានៅកុដិរបស់លោកគ្រូចាតិកាវត្តឬក៏ព្រះអង្គគ្រូចាតិកាវត្តហ្នឹងហើយញាតិញោមដែលអញ្ជើញមកវត្តគឺនេះហើយគឺជាកុដិរបស់ព្រះអង្គគ្រូចាតិកាវត្តណាហ្នឹងហើយប្រហែលជាព្រះអង្គលោកទុំឬក៏សឹងទៅហើយអញ្ចឹងហើយខ្ញុំគិតថាចង់ទៅសម្ភាសព្រះអង្គដែរប៉ុន្តែដោយសារតែនឹងឲ្យខ្លាចក្រែងព្រះអង្គទ្រង់សឹងទៅក៏មានការរំខានប៉ុន្តែមិនអីទេយើងផ្តិតយកទស្សនវិជ្ជានៅខាងក្រៅអីចឹងទៅបាទហ្នឹងហើយជុំវិញវត្តគឺមានការសាងសង់ច្រើនអញ្ចឹងញាតិញោមមើលភាពជាក់ស្ដែងទៅណាហើយជុំវិញបរិវេណវត្តគឺស្អាតញោមអាចមើលទាំងអស់គ្នាបានអញ្ចឹងនៅខាងមុខនៃសាលាបាលីហ្នឹងគឺមានរូបព្រះបាទជ័យវរ្ម័នទី7រួមផ្សំនឹងទស្សនវិជ្ជាសួនច្បារអីផ្សេងអញ្ចឹងជើញមកអីគឺខាងមុខហ្នឹងគឺមានកន្លែងចំណតរថយន្តអីច្រើនហ្នឹងហើយកណ្ដាទីនេះគឺជាសាលាបាលីដែលជាកន្លែងសម្រាប់បង្រៀននៅសមណសិស្សនៅថ្ងៃសម្រាប់អ្នកបួសគ្រប់ព្រះអង្គទាំងអស់ដែលលោកគង់នៅក្នុងវត្តនៅថ្ងៃអញ្ចឹងគឺថាវត្តជាកន្លែងបណ្ដុះនៅចំណេះដឹងគ្រប់បែបយ៉ាងទាំងវិស័យសិលធម៌គុណធម៌ហ្នឹងហើយសុជីវធម៌គ្រប់បែបយ៉ាងទាំងអស់ហើយវត្តជាកន្លែងអប់រំមួយដែលប្រទេសជាតិត្រូវការហ្នឹងហើយទីកន្លែងវត្តអារាមនេះគឺបានផ្ដល់នៅប្រយោជន៍ដ៏ធំធេងសម្រាប់ជាតិនិងសាសនាហ្នឹងហើយដូចជាព្រះអង្គគ្រូចៅអធិការអីលោកហ្នឹងហើយចំណាយពេលវេលាដ៏ច្រើនសម្រាប់ជាការបន្តនៅអាយុព្រះពុទ្ធសាសនានិងជួយដល់ប្រជាជាតិខ្មែរជាពិសេសជួយដល់សមណសិស្សទាំងអស់ដែលអាស្រ័យស្ថិតនៅក្រោមឱវាទរបស់ព្រះអង្គឲ្យទទួលបាននៅចំណេះដឹងទាំងផ្នែកចំណេះដឹងពុទ្ធសាសនានិងចំណេះដឹងផ្លូវលោកដែលយើងហៅថាចំណេះដឹងពុទ្ធចក្រនិងអនាចក្រព្រោះហេតុដូច្នោះហើយសូមឲ្យញាតិញោមជាពុទ្ធបរិស័ទទាំងអស់មានចិត្តសព្វសាធុការជ្រះថ្លាអនុមោទនារាល់ការដឹកនាំរបស់ព្រះសង្ឃសាវករបស់ព្រះដ៏មានពុទ្ធិនិងហើយក៏សូមសរសើរនៅលក្ខណៈសម្បត្តិនិងគុណសម្បត្តិដល់ក្រៃលែងរបស់ព្រះអង្គគ្រូចាតិកាវត្តភ្នំនិងហើយព្រមទាំងអាចារ្យគណៈកម្មការនិងសមណសិស្សទាំងអស់ដែលនៅក្នុងវត្តហ្នឹងគឺនឹងហើយមានការរួបរួមសាមគ្គីគ្នាល្អមែនទែនវត្តអារាមអាចប្រព្រឹត្តទៅល្អស្អាត
là ngày bò để bò đòi ca sang song rồi có bò để bò ta đòi cần lại cùng ta đòi cả bắt đầu nơi chấm này vị trí chỉ vậy xem nó cứ mau bị biệt tha sục là sục khao sang khe sạ sa mà ký nặng ai cả na ta miền ở sục khao sang khe sạ sa mà ký cứ sạ mẹ kia đang tạ bao sục khao là ngày hay nhìn nhung từng o có bay châu ruộng từng o kia là ngày chia bạch chay rồi chia thả vì cả ấy châu ruộng từng o kia tới đầm bay chia thả dương ai ốp thầm đo tới song là cả bất tử và ông kêu lục mình miền chỉ cả sập sai ở nhìn nhung một bò sạt nâng ông piêu nhiều ấy ở đây ní cứ nhom bài đại chi bột bò đi sát thế vậy chồng tới và chi nè đại chi ra nó không vót thế đại chồng ở nhiệt nhôm châu rùm có sang đằng ai là ngày bờ vậy bị nhom to cứ nhom khơi lại nè lõ nhom chết đại chồng ở miền ca châu rùm bị sầm nại nhiệt nhôm chẳng ai cái này tiền chỉ trong cái này video này khi mà gần nhom bài có số mita ta khăn tay ở phải ở top bị sầm nại này và ông kêu chạy cả vót nâng chi bột bò đi sát proseri kêu rụp tiếng ó đại tu sân này video này khai khai miền ca này vậy sẽ đây tới mình lọ cọp cùi trong nam mũi có số mita ta khăn tay nào phải ở top nâng ngày hay có số chun po chun chay chun po sợi sợi đây đó nhìn nhôm tiếng ó này xong tụ bàn nơi sẽ đây sọc sờ bàiประการณาจิมจากกระป๋องก็ตัวบานในประสบกับเพียบละอประกายมองมูลประญาเฉลี่ยไว้ดำใบตรงตรงในพุทธศาสนามันต่อตัดติดคณะกระสมอประกุนนังสมอกุนมาสการเลียนังทวายบังคมเลียให้กระสมกรบเลียไม่ได้เนี่ยสมาธิเป็นเรื่องหอตะทานตาตั้งมาได้